ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះវិលមកជួបបងប្អូនជាមួយនឹងមុខម្ហូបថ្មីទៀតហើយបងប្អូចនាហ្នឹងហើយបងប្អូនមុខម្ហូបថ្មីប៉ុន្តែមិនមែនជាមុខម្ហូបអីប្លែកទេបងប្អូនអើយថ្ងៃនេះគឺថាដើរទៅផ្សារដើរចុះដើរឡើងអត់ដឹងថាស្លអីទេបងប្អូនរោមម្ហូបណាដែរលើយធ្វើទៅលឿនឆាប់បានញ៉ាំព្រោះអីដល់ម៉ោងកូនរៀនអញ្ចឹងណាហើយឲ្យម៉ួយត្រីខ្ញុំហ្នឹងថ្ងៃហ្នឹងគាត់មានលក់បកងមើលទៅរៀងងើយស្រស់ល្អដែរបងប្អូនអញ្ចឹងក៏ទិញបកងយកមកស្លម្ជូរតែម្ដងអញ្ចឹងណាបងប្អូនណងហើយហើយឥឡូវនេះគឺចាប់ផ្ដើមមើលដកដកអាចបកងហើយនឹងដកឲ្យថ្មីវាចេញសិនបងប្អូនហើយហូតអាចឲ្យបកងនេះអត់មានបាយបងប្អូនហើយយើងឆ្កឹះយកចុងកន្ត្រៃឆ្កឹះអាកន្លែងហើយចិត្តថ្មីវាហ្នឹងអាចឲ្យនឹងថ្មីហ្នឹងវានៅគៀកគ្នាហ្នឹងបងប្អូនបងប្អូនឃើញអញ្ចឹងពេលខ្ញុំឆ្កឹះចុងកន្ត្រៃមកឃើញខ្មៅខ្មៅហ្នឹងសិតតែអាចបកងហើយបងប្អូនពេលឆ្កឹះអាចឲ្យចេញស្អាតអញ្ចឹងកូនយើងស្រួលញ៉ាំដែរបងប្អូនជាពិសេសកូនខ្ញុំគាត់ចូលចិត្តញ៉ាំតែក្បាលបកងហ្នឹងគាត់ចូលចិត្តឲ្យញ៉ាំខូវាអញ្ចឹងហើយខ្ញុំមើលឆ្កឹះអាចឲ្យកំឲ្យពេលឆ្អិនទៅញ៉ាំប្របាក់បែរគាត់ហើយថ្មីហ្នឹងគឺគាត់ចេញឲ្យបងប្អូនអត់មានប្របាក់ធ្វើទេបកងពេលយើងដឹងកន្លែងធ្វើអញ្ចឹងណាការធ្វើដបងខ្ញុំអត់ចេះធ្វើដែរហ្នឹងបងប្អូនហើយតម្រាំតែហូតអាចវាចេញហ្នឹងគឺឆ្កឹះឡើងបែកសាច់ក្បាលបកងអស់ហើយចាហើយបន្ទាប់ពីយើងហូតអាចបកងហើយបានយកទៅលាងទឹកបានស្អាតដែរហើយផ្នែកបន្លែវិញគឺខ្ញុំប្រើមានប៉េងប៉ោះហើយនិងសាឡាតកៅឈូសបងប្អូនបន្លែរបស់ខ្ញុំនេះគឺប្រើតែប៉ុណ្្នឹងមកទេចាហើយផ្នែកជីនេះមានជីបន្លាជីអំបងហើយនឹងអមអមហើយនឹងមានម្ទេសនេះយើងសម្រាប់ដាក់ពេលស្លឲ្យឃើញពណ៌ស្អាតអញ្ចឹងណាចាបន្ទាប់មកយើងចាប់ផ្ដើមស្លឲ្យបងប្អូនដបងខ្ញុំមើលបងម្ដែងចូលហើយបងទឹកត្រីបងទឹកត្រីហើយយើងបងបន្លែរបស់យើងនេះចូលមុនគឺមានតឡាជហើយនឹងកៅជូបខ្ញុំបងមុនគេខ្ញុំទុកពេញប៉ោះបងតាមក្រោយទៀតអញ្ចឹងណាហើយខ្ញុំប្រើជាមួយដុំសុបខ្នល់ចំនួន2ដុំដែរបន្ទាប់មកឲ្យចាក់បកងចូលណាថ្ងៃបងប្អូនហើយគ្រឿងទេសរបស់យើងនឹងមានអំបិលស្ករប៊ីចេងនេះយើងបងបន្តជាមួយគ្នាមកពេលសម្លយើងរៀងឆ្អិនតិចហើយយើងហើយក៏បងជាមួយនឹងពេញប៉ោះពួកអីពេញប៉ោះវាឆាប់ផុយចឹងយើងបងក្រោយគេមកបន្តពីបងហើយគ្រឿងក្រៅចូលសពគ្រប់ហើយចឹងខ្ញុំទុកសម្លឲ្យពុះបន្តិចដើម្បីឲ្យឆ្អិនបន្លែនឹងហើយហើយបន្ទាប់មកគឺបានខ្ញុំបងហើយទឹកម្ជូរអំពិលទុំតាមក្រោយទៀតហើយឥឡូវនេះសម្លរបស់ខ្ញុំចាប់ផ្ដើមឆ្អិនបណ្ដាបណ្ដាហើយបងប្អូនចាចិត្តបានញ៉ាំហើយនឹងហើយហើយទៅពេលចុងក្រោយនេះខ្ញុំភ្លក់មើលទៅរៀងស្ទើរប្រែខ្ញុំបងជាមួយនឹងម្សៅស៊ុបគឺខ្ញុំអត់បងអំបិលទេបងប្អូនចាហើយបន្ទាប់មកគឺទឹកដោះគោឆៅនេះខ្ញុំដាក់ចិត្តមកកំប៉ុងដែរចាហើយនឹងពងមាន់នេះគឺចំនួន2គ្រាប់បងប្អូនតាមពិតទៅខ្ញុំត្រូវឲ្យបងប្រមាន់មុនណាប៉ុន្តែខ្ញុំចង់ផ្លេចបងប្អូនអើយដល់នឹកឃើញបានទៅឲ្យយកប្រមាន់មកគោះដាក់តាមក្រោយទៀតចឹងណាចាឥឡូវគឺសម្លខ្ញុំបានឆ្អិនរួចរាល់អស់ហើយចង់ក្រោយឲ្យខ្ញុំរោយជាមួយនឹងខ្ទឹមពងចូលក្រាន់តតាខ្ទឹមពងចូលទៅកាន់តែឈ្ងុយបងប្អូនពេលហើយបញ្ចូលសម្លេងនេះនឹកឃើញឃ្លានទៀតហ្មងណាចាពេលដាក់ខ្ទឹមពងចូលហើយនេះគឺចុងក្រោយបងអមហើយនឹងស្លឹកជីស្លឹកខ្ទឹមនិងម្ទេសយើងនឹងចូលទាំងអស់តែម្ដងមកបងប្អូនគឺថាឆ្អិនរួចរាល់ហើយបងប្អូនអើយហើយសម្លរបស់ខ្ញុំថ្ងៃនេះគឺមានរសជាតិឆ្ងាញ់មែនទែនហ្មងណាបងប្អូនហ្នឹងហើយបងប្អូនហើយការចម្អិនវិញគឺលឿនមែនទែនហ្មងណាសម្លមួយមុខហ្នឹងណាហ្នឹងហើយគឺខ្ញុំស្លតែមួយផ្លែគឺបានញ៉ាំឲ្យបងប្អូនហើយស្លឲ្យភ្លាមៗញ៉ាំក្តៅក្តៅហើយពេលហើយញេញម្ទេសហាល់ហាល់ទៀតជាឆ្ងាញ់ណាបងប្អូនហើយហ្នឹងហើយហើយខ្ញុំស្លនេះគឺខ្ញុំមិនប្រើម្នាស់ទេដោយសារតែអ្នកផ្ទះរបស់ខ្ញុំនេះសត្វតអ្នកឈឺកាពះអញ្ចឹងគឺខ្ញុំស្លតែបន្លែប៉ុណ្ណឹងមុខអញ្ចឹងណាចាហើយសម្រាប់វីដេអូថ្ងៃនេះគឺមានតែប៉ុណ្ណឹងទេណាបងប្អូនអរគុណបងប្អូនទាំងអស់គ្នាដែលបានទស្សនាជម្រាបលា